អត្តន័យនៃការសំពះខ្មែរយើងជាជនជាតិមួយដែលមានប្រពៃណីគួរសមរបស់ខ្លួនស្ដែងចេញតាមកាយវិការសំពះតាមបែបខ្មែរយើងស្រាវជ្រាវឃើញកាយវិការសំពះមាន5យ៉ាងកាយវិការទី1ផ្ដុំដៃនៅត្រឹមដើមទ្រូងកាយវិការនេះប្រើជាមួយអ្នកមានឋានៈប្រហាក់ប្រហែលគ្នាដូចមិត្តភក្តិជាដើមឬក៏អ្នកដែលមានវ័យចំណាស់ជាងសំពះតបអ្នកដែលមានវ័យក្មេងជាងឬក៏មានឋានៈទាបជាងកាយវិការទី2ផ្ដុំដៃនៅត្រឹមមាត់ប្រើជាមួយអ្នកដែលមានឋានៈខ្ពស់ជាងវ័យចាស់ជាងឬចៅហ្វាយកាយវិការទី3ផ្ដុំដៃត្រឹមច្រមុះកាយវិការនេះជាមួយឪពុកម្ដាយអាណាព្យាបាលនិងគ្រូបាជាយឬក៏អ្នកមានគុណកាយវិការទី4ផ្ដុំដៃត្រឹមចិញ្ចើមកាយវិការនេះប្រើជាមួយព្រះសង្ឃនិងស្ដេចកាយវិការទី5ផ្ដុំដៃចាប់ពីចិញ្ចើមឡើងទៅកាយវិការនេះប្រើសម្រាប់សំពះព្រះឥន្ទ្រព្រះព្រហ្មទេវតាអ្នកតាឬព្រះពុទ្ធព្រះធម៌ព្រះសង្ឃកាយវិការទាំងអស់នេះហើយដែលយើងចាត់ទុកជាកាយវិការសំពះតាមបែបខ្មែរ